មនុស្សយើងដែលជួបគ្នាមកពីអតីតជាតិពីជាតិមុនមកយើងធ្លាប់ជួយគ្នាធ្វើល្អជាមួយគ្នាបានជាតិហ្នឹងនាំឲ្យមកជួបគ្នាហ្នឹងនោះមនុស្សមនករាប់លានអ្នកគេមិនព្រមយកមកយកយើងមកពីគូរបស់យើងពីអតីតមកមនុស្សរាប់លានអ្នកគេមិនស្រឡាញ់មកស្រឡាញ់យើងអាហ្នឹងវាចឹងណាជួនកាលយើងមើលអញ្ចឹងដែរយើងមើលទៅគេរាប់រយអ្នកមិនស្រឡាញ់មកស្រឡាញ់តែម្នាក់ហ្នឹងមកពីម្នាក់ហ្នឹងធ្លាប់មានទំនាក់ទំនងជាមួយយើងពីជាតិមុនមកធ្លាប់ជួយយើងជាប្តីជាប្រពន្ធយើងតួយ៉ាងដោយប្រពុតទៅធ្លាប់ជាប្តីប្រពន្ធរាល់គ្នាមករាប់លានជាតិមកហើយបានជាឃើញគ្នាមាននិស្ស័យអញ្ចឹងបើធ្វើល្អជាមួយគ្នាទៅមនុស្សមិនចេះបែកគ្នាទេបើគ្មានធម៌ជាមួយគ្នាទេនឹងបែកគ្នាហើយយើងមើលនន្តយាអបាសកប្តីប្រពន្ធប្តីអ្នកធ្វើបុណ្យប្រពន្ធមុខមិនដែលរីកទេញោមមុនលោកមកឆាន់ក៏មិនរីកភ្ញៀវខាងប្តីក៏ប្រពន្ធនឹងមុខមិនរីកជាមួយម្ល៉េះហើយមិនជ្រះថ្លាជាមួយភ្ញៀវមិនរីកមិនរីករាយជាមួយភ្ញៀវជាមួយមិត្តភ័ក្តិខាងប្តីម្ល៉េះហើយបែកគ្នាប្តីសពថ្ងៃទៅនៅឋានសួគ៌ទៅហើយប្រពន្ធទៅនៅនរកបាត់ទៅប្តីនឹងទៅមានប្រពន្ធផ្សេងទៀតដែលមានចិត្តដូចគ្នាសំបីតែមកខៈមាននប់កើតជាប្រអិនណាប្រពន្ធធ្វើបុណ្យជាមួយទាំង3ទៅកើតជាមួយប្រពន្ធមួយមិនធ្វើជាមួយទៅកើតកុកញីតែម្នាក់ឯងដែរឃើញបែកគ្នាដែរចឹងហើយបានពពោធិសត្វក្តីវិសាខានាថបណ្ឌកសិទ្ធិដែលបានជួបប្រពន្ធល្អល្អនេះមិនមែនតែជាតិនឹងទេជួបតាំងពីអតីតជាតិមកគេធ្វើល្អជាមួយគ្នាបានកម្មនាំមកជួបគ្នារាល់រាល់ជាតិហ្នឹងបានព្រះអង្គសម្ដែងពីតួនាទីប្តីប្រពន្ធបើចង់នៅជាមួយគ្នាក្នុងផ្ទះហ្នឹងឲ្យបានសុខជាមួយគ្នាតលតែអនុវត្តតាមតួនាទីហើយតួនាទីហ្នឹងស្អែកអាចារ្យនឹងបញ្ជាក់បន្ថែមហើយទី1ហ្នឹងគឺខាងតួនាទីខាងខាងខាងប្តីតួនាទីខាងប្តីហ្នឹងគេហៅថា ឲ្យចេះស្រឡាញ់ណាឲ្យចេះស្រឡាញ់សាមននាយៈឲ្យចេះស្រឡាញ់ប្រពន្ធពោលពាក្យពីរោះពិសាកុំប្រើពាក្យអាមឹងកុំប្រើពាក្យសម្ដីណាដែលនាំឲ្យទំនាស់លេងសោចជ្រុលក៏ទាស់នៅខាងអាត្មាជួបប្រទះផ្ទាល់ពី3គូហើយបែកគ្នាដោយសារលេងជ្រុលលេងដំបងលេងអត់ប្រកាន់ទេថ្ងៃណាមួយប្តីមកពីធ្វើការមួម៉ៅប្រកាន់ណាហ្មងញោមហើយតែប្រកាន់ណាបើបងឯងមិនពេញចិត្តទេទៅផ្ទះបងឯងវិញទៅទៅផ្ទះវិញណាស្រាប់តែបោះខោអាវនោះយកខោអាវទៅផ្ទះបងឯងវិញប្តីនោះមួម៉ៅទាញខោអាវទៅផ្ទះមែនទៅទល់ថ្ងៃហ្នឹងអត់មកវិញរហូតអាហ្នឹងមួយមកគូទៅហើយមកគូទៀតនិយាយលេងប្តីហ្នឹងទៅណាបាត់ទេទៅចុះទៅឡើងទៅប្រពន្ធហ្នឹងរបៀបលេងថាបើហ៊ានទៅទៅក៏មកតែមកវិញឆ្កែប្តីអត់មកទល់ថ្ងៃនេះអញ្ចឹងបានថាអាពាក្យលេងខ្លះវាជ្រុលអញ្ចឹងបានថាទួនាទីទី1ប្រយ័ត្នប្រយែងរឿងពាក្យសម្ដីហ្នឹងមួយម៉ាត់ខុសមួយម៉ាត់ត្រូវហើយដូច្នេះហើយចេះអត់ធ្មត់ស្រឡាញ់គ្នាអញ្ចឹងមកទី2អវិមាននាយៈមានន័យថាកុំបៀតបៀនកុំមើលងាយទោះបីគ្នាល្ងិតគ្នាល្ងងយ៉ាងណាក៏ដោយចេះជួយចេះសន្តោសគ្នាទៅវិញទៅមកក្នុងនាមជាប្តីប្រពន្ធដូចជីវិតយើងមួយដែរអញ្ចឹងដូចជាផ្នែកមួយនៃជីវិតយើងខាងប្រពន្ធក៏គេគិតថាយើងជាផ្នែកមួយនៃជីវិតគេខាងយើងនេះក៏គិតថាជាប្រពន្ធរបស់យើងតែបើដូច្នេះកុំមើលងាយកុំបៀតបៀនកុំនិយាយពីអសុរោះមានការជេរបតិចផ្ដាសាអីគេថាទំទំនាយមួយទៀតញោមបើប្តីប្រពន្ធជេរគ្នាហែកស្ហួរគ្នាអាមឹងគ្រួសាររស់ស៊ីអត់មានទេព្រោះមេបាននៅលើផ្ទះដូនតាចាស់ទុំទេផ្ដាំមិនថែអាសារស់ស៊ីអត់មានទេឯទី3នោះគេហៅថាអនតិចរិយាយៈកុំឲ្យក្បត់ចិត្តគ្នាអីពីព្រោះគ្នាលះបង់សេចក្តីសបាយសពបែបយ៉ាងនៅជាមួយម៉ែជាមួយឪគ្នាឥឡូវគ្នាសុខចិត្តលះបង់ជីវិតមកតស៊ូកវែកកឆ្នាំងជាមួយយើងគ្នាហ៊ានលះបង់ដល់ជីវិតមកនៅជាមួយយើងហើយបើដូច្នេះស្រឡាញ់គ្នាឲ្យដូចជាសាច់ឈាមឆាច់សាច់ឈាមពិតរបស់យើងអញ្ចឹងទៅកុំក្បត់ចិត្តគ្នាកុំកន្លងចិត្តគ្នាហើយបើយើងកន្លងចិត្តធ្វើឲ្យគេលំបាកហ្នឹងវាមានអាទោសនឹងឯងតទៅអនាគតគេក្បត់គេធ្វើបាបយើងវិញតែដដែលទេដូច្នេះអញ្ចឹងហើយហើយមួយទៀតលោកហៅថាណែអិសរិយៈវុសកេអ្នកគឺឲ្យប្រពន្ធនឹងមានសិទ្ធិជាធំក្នុងផ្ទះផងកុំអាងតែប្តីជាធំពេកមុននឹងទិញមុននឹងធ្វើអីសួរនាំសួរមតិសួរយោបល់ចាត់ទុកថាគាត់នឹងជាអ្នកធំក្នុងផ្ទះនឹងដែរយើងលើកតម្កើងសួរនាំគាត់ផងឯចំណែកខាងទី5គឺថាអលង្ការាទានបទាននេអ្នកធម្មតាមនុស្សស្រីគ្នាចូលចំណុំចំណោមត្រូវការស្លៀកពាក់តែងខ្លួនមានកវលមានខ្សែកមានជៀនរបស់របរបើប្តីនឹងរិះធំពេកវាអាប់កិត្តិយសដល់ប្តីនឹងដែរបើប្រពន្ធចូលចំណុំចំណោមគេទៅរៀងសញ្ញាបន្តិចទៅល្អភ្នែកគេទៅសើទាំងប្តីទាំងប្រពន្ធដែរដូច្នេះបែងចែកអលង្ការឲ្យផងនេះតួនាទីជាប្តីឯតួនាទីជាប្រពន្ធម្ដងតួនាទីជាប្រពន្ធក៏ដូចគ្នាដែរសុសង្វិហេតៈសុសង្វិហេតកមន្តាគឺថាចេះចាត់ចែងកិច្ចការងារប្តីដោយការគោរពដោយប្រយ័ត្នដោយមិត្តប្រៃបំផុតគេមើលចរិតយើងញោមចាស់ចាស់គាត់ថាមនុស្សស្រីអាលៀបលេលៀបម្សៅលៀបមុខស្អាតមិនជឿទេទៅមើលជាក្រានវិញទៅមើលការងារលើផ្ទះវិញបើថាស្អាតតែមុខស្អាតតែសក់ទេហើយទៅមើលផ្ទះ ឆ្នាំងបាយខ្ជុងឯងតាំងពីមាត់ចក្រានដល់ទៅចក្រានរកកន្លែងអង្គុយគ្មានចានប្រឡាក់សមីសមោះនៅត្រាំចោលខោអាវត្រាំមិនតាន់បោកអានៀបសិតតដីសម្រាមពេញផ្ទះកុំជឿឲ្យសោះបោកប្រាស់សតលៀបទៅមុខប្រឆោតទេអញ្ចឹងមិនមែនស្អាតពិតទេអញ្ចឹងហើយគេថាខាងស្រីគេឲ្យប្រយ័ត្នអាការងារហ្នឹងធ្វើអីថ្លៃថ្នូរនៅការងារហ្នឹងតែថាយើងធ្វើល្អគេទៅសើគេមើលតាំងពីរៀបនំរៀបណែករៀបផ្កាភ្ញីរៀបផ្លែឈើគេថាមនុស្សនេះត្រឹមត្រូវមនុស្សនេះល្អចាហើយមួយទៀតគេហៅថាសុសង្កហតបរិជនីកុំល្អផ្អែមទៅជាមួយប្តីសុំផ្អែមជាមួយញាតិរបស់ប្តីផងផ្អែមជាមួយបងប្អូនប្តីផងព្រោះអ្នកខ្លះបែកគ្នាដោយសាររឿងហ្នឹងផ្អែមជាមួយប្តីណាស់ប៉ុន្តែអត់សូវផ្អែមជាមួយម៉ែក្មេកឪក្មេកទេផ្អែមជាមួយប្តីណាស់ប៉ុន្តែបងប្អូនសាច់ញាតិខាងប្តីអត់ផ្អែមជាមួយទេអាហ្នឹងក៏វាបែកបាក់គ្នាវិញដែរជាប្រផ្នូលមិនល្អហើយអញ្ចឹងខាងប្រពន្ធក៏អញ្ចឹងខាងប្តីក៏អញ្ចឹងរហូតដល់អ្នកខ្លះគេគិតអញ្ចេះវិញគេថាទ្រព្យសម្បត្តិដែលចង់ឲ្យទៅខាងប្តីប្រពន្ធអ្នកឲ្យបើចង់ឲ្យទៅខាងប្រពន្ធប្តីអ្នកឲ្យអាហ្នឹងអត់សូវឆ្លោះគ្នាទេហើយមួយទៀតបុរាណគេថាទុកស្រីប្តីកាន់លុយយ៉ាងម៉េចនោះទុកប្រពន្ធប្តីកាន់លុយសុំមិនបានណាអាចចូលទៅធនាគារហ្នឹងចូលណាស់បើសុំចេញវិញក៏មិនបានអាហ្នឹងក៏ពិបាកដែរតើទៅយោគយល់គ្នាហើយបានតួនាទីទី3គេហៅថា សម្ភតញ្ចអនុរក្ខតិថែរក្សាទ្រព្យសម្បត្តិរបស់ដែលប្តីបានមកប្តីមានកម្លាំងចិត្តរណាស់ដោយអាអ្នកអញ្ជាត់ត្រីមិញអញ្ចឹងបើអញ្ជាត់បានមកប្តីចេះថែអាសាធ្វើតាំងពីអ្នកអញ្ជាត់ត្រីរហូតដល់ឡើងជាសេដ្ឋីឡើងជាអុកញ៉ាហ្មងប្តីមានកម្លាំងរណាស់ដោយសារប្រពន្ធអញប្រកែចេះទុកចេះដាក់បានតិចបន្តួចមកដាំស្លចេះទុកដាក់អូមានកម្លាំងណាញោមកុំឲ្យតែប្តីទៅបាត់ទៅអង្គុយឯណាចាក់ថ្មិញនៅទាំងហាងកាទៀវនឹងទល់តែថ្ងៃត្រង់ឯងម្ដងចូលហាងកាហ្វេម្ដងចូលហាងកាទៀវចូលហាងនេះហាងនោះនិយាយពីប្តីនោះឥឡូវរត់តាក់ស៊ីតាមហៅមួយឲ្យបែកញើសហូរញើសតម្រាំបាន10000 10000យកមកប្រពន្ធដើរចាយតែមួយព្រឹក2 30000ឧបមាដូចអញ្ចឹងជួនកាលទៅវាយវងឯណាចោលប្តីក៏អត់បានដែរអញ្ចឹងហើយតោះតែចេះថែអាសាទ្រព្យរបស់ប្តីរកបានមកបានប្តីមានកម្លាំងគ្រួសារហ្នឹងនឹងរុងរឿងរីកចម្រើនហើយចំណែកខាងទី4គឺអនិតអនតិចរិយាយៈដូចគ្នាអនតិចរនីគឺកុំប្រព្រឹត្តក្បត់គ្នាគ្នានោះខំស្រឡាញ់លះបង់ពីម៉ែពីឪរស់ស៊ីមកចិញ្ចឹមមកនៅជាមួយយើងទៅហើយយើងចង់ក្បត់ទៅឯណាអញ្ចឹងហើយស្រឡាញ់ស្មោះស្មើជាមួយគ្នាទៅហើយមួយទៀតទៅលោកខាតៈខាចហោតិអនលសាសពកិច្ចចេសោគឺថាចេះធ្វើការងារកុំចេះតែមួយមុខឲ្យចេះគ្រប់ព្រោះអ្នកខ្លះឥឡូវទុកដីចោលទៅទេញោមណាសុកចិត្តត្រូវការទិញអាដេញជីទិញម្ទេសទិញសក្រីដើរទិញគេដើរសុំគេប៉ុន្តែជុំវិញផ្ទះសល់ដីទំនេរគេមិនកំណាញ់ទេគេឲ្យប៉ុន្តែគេពេបមាត់ដាក់យើងហើយគេថាយើងកំណត់អត់កើតចឹងហើយកុំអាងទៅទិញកុំអាងទៅដូរពេកត្រូវចេះតាំងពីដាំចេះតាំងពីស្លចេះតាំងពីដាំដោះបោសជូតអាទាំងអស់ហ្នឹងជាតួនាទីស្រីបើប្តីប្រពន្ធមានតែប៉ុណ្ណេះសុខសប្បាយហើយហើយម្យ៉ាងទៀតយើងតែងតែយល់លំនាំតាមវិសាខាដោយលោកអាចារ្យនឹងបញ្ជាក់ស្អែកណាគ្រាន់តែបញ្ជាក់ត្រួសត្រាសទៅថាវិសាខាបានពោទាំង10ប្រការពីឪពុកមកនៅខាងឪក្មេកធ្វើឲ្យគ្រួសារឪក្មេកជាមនុស្សម្ឆាទិដ្ឋិហ្នឹងបានរុងរឿងរីកចម្រើនចេះធ្វើបុណ្យជាសមាទិដ្ឋិដោយឪពុកនោះផ្ដាំថាកូនណយភ្លើងក្នុងកំនំចេញក្រៅភ្លើងក្រៅកំនំចូលក្នុងមានន័យថាកុំឲ្យនាំរឿងក្នុងផ្ទះយើងនេះយកទៅនិយាយហែកហួរប្រាប់គេក្អែកមួយជាក្អែក10ចឹងរឿងបន្តិចបន្តួចគេនិយាយដើមហោហែទៅហើយណាមួយមនុស្សគេចំណាំចេះអ្នកណានិយាយដើមគេប្រាប់យើងគេដឹងថានឹងក៏និយាយដើមយើងទៅប្រាប់គេទៀតដែរគេមិនឲ្យតម្លៃអ្នកនិយាយដើមទេគេថាមនុស្សហ្នឹងមនុស្សអាក្រក់តែនិយាយដើមប្រាប់យើងប៉ុណ្ណេះហើយយកយកយើងទៅនិយាយប្រាប់គេដូចតែគ្នាហ្នឹងបើដូច្នេះហើយកុំឲ្យនាំភ្លើងពីក្នុងទៅក្រៅហើយកុំឲ្យនាំរឿងពីក្រៅមកក្នុងរឿងខ្លះយើងត្រូវបំបត្តិចោលបំបត្តិទៅតែពី3ថ្ងៃវាស្ងប់ហើយហើយបើយើងដឹងបន្តិចបន្តួចមកប្រាប់ប្តីមកប្រាប់ប្រពន្ធនោះបងប្អូននោះវាថាអញ្ចេះនោះពូបងឯងថាអញ្ចេះម៉ែក្មេកបងឯងថាអញ្ចេះហើយឪបងឯងថាអញ្ចេះបងប្អូននេះចេះចុះឆ្លោះគ្នាបែកបាក់គ្នាអស់ហើយបើចឹងរឿងខ្លះស្ងប់ទៅតែ4 5ថ្ងៃមួយអាទិត្យទៅវាបាត់វិញវាល្អនឹងគ្នាវិញហើយណាអាហ្នឹងភ្លើងក្នុងកុំឲ្យនាំចេញក្រៅភ្លើងក្រៅកុំឲ្យនាំចូលក្នុងមួយទៀតឲ្យដល់បុគ្គលដែលគួរឲ្យហើយកុំឲ្យដល់បុគ្គលដែលមិនគួរឲ្យហើយនឹងឲ្យខ្លះដល់បុគ្គលគួរឲ្យខ្លះមិនឲ្យខ្លះមានន័យថាបុគ្គលខ្លះនិយាយពីសុំយករបស់យើងសុំខ្ចីខ្ចីមិនដែលសងសោះល្មមប្រឈប់ទៅឲ្យខ្ចី100ដងថ្ងៃណាយើងមិនឲ្យម្ដងនិយាយដើមយើងហុយប៉ុន្តែយើងឲ្យ100ដងអត់មានគុណអីមិនតិចសោះបើចឹងមនុស្សដូច្នេះមិនបាច់ខ្សែគប់ជាមួយទេប្រឈប់តែហ្មងដែរខ្ចីអត់ដែលសងហើយបើសិនជាអ្នកខ្លះគ្នាទាល់ច្រកគ្នាគ្នាខ្ចីមួយផ្លែតហើយគ្នានឹងសងវិញអានឹងឲ្យទៅចោះប៉ុន្តែមួយទៀតបើសិនជាមនុស្សនឹងចាស់ជារាកំសត់ទូរគតពីការពរាយើងមិនចង់បានប្រយោជន៍អីពីគេទេប៉ុន្តែចង់ថាកុំឲ្យយើងនឹងវាក្រវាពីការពរាតាមគេអានឹងយើងឲ្យទៅហើយមួយទៀតអង្គុយដោយល្អបរិភោគឲ្យស្រួលដេកឲ្យស្រួលមុននឹងបរិភោគឆ្ងាញ់មើលម៉ែឪចាស់ចាស់ផងគាត់បានហូបហើយនៅគាត់ឈឺឬគាត់អាពាតមុននឹងចូលដេកមើលម៉ែឪផងគាត់សម្រានអីអត់មុខខំអីអត់មានមុខមានអីអត់ចាហើយអង្គុយតាណាមើលប្តីក៏ឃើញបុរាណគេថាកូនដែលមិនបានរៀបការអាពាហ៍ពិពាហ៍ដែលមានម៉ែឪ ដឹងឮនេះគេហៅថាកូនអត់ខាន់ស្លាបើឮថាអត់ខាន់ស្លាសម័យពីដើមក្រុមហ៊ុនការងារកន្លែងណាក៏គេមិនទទួលដែរមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នកន្លែងណាក៏ដោយគេមិនឲ្យមនុស្សអត់ខាន់ស្លាចូលធ្វើការទេហើយបើចង់ធ្វើអាចារ្យពលាអាចារ្យអីទៀតស្បត់គេមិនចង់ទាំងឲ្យចូលរោងការផងបើដូច្នោះហើយមនុស្សអត់ខាន់ស្លាគេហៅថាជាមនុស្សអភ័ព្វនៅក្នុងសង្គមខ្លួនឯងចូលក្នុងសង្គមគេហាក់ដូចជាមិនមានមុខពេញទេណាញោមដូចអត់អាចរស់នៅបានសុខស្រួលទេដល់កូនចៅមកកើតមកគេបង្អាប់ថាកូនអត់ខាន់ស្លាកូនអត់ខាន់ស្លាទាំងម៉ែក៏ខ្មាស់គេទាំងយាយក៏ខ្មាស់គេទាំងឪក៏ខ្មាស់គេជីតាក៏ខ្មាស់គេខ្លួនឯងក៏ខ្មាស់គេអាកូនអាចៅក៏វាខ្មាស់គេបើដូច្នេះហើយការរៀបអាពាហ៍ពិពាហ៍នេះបំពេញមុខខ្លួនឯងឲ្យជីវិតមានន័យដោយគេហៅថាអភិសេកម្ដងទៀតណាកាលបួសគេហៅអភិសេកម្ដងឥឡូវគេហៅកូនកំលោះម្ដងទៀតដែរអញ្ចឹងអភិសេកបានពីរដងហ៎ហើយមួយទៀតលើកមុខពុកម៉ែម៉ែឪបានរៀបចំកូនស្របតាមច្បាប់ច្បាប់ប្រទេសជាតិចុះអត្តាស៊ីវិលជាមួយគ្នាទៀតទទួលស្គាល់ពីអាជ្ញាធរដែនដីនេះហើយគេហៅថាការសងគុណម៉ែឪមួយដែរបានបំពេញមុខពុកម៉ែកុំឲ្យគាត់ខ្មាស់គេលើកតកូលរៀមច្បងញោមហើយបើសិនជាកូនលើកតកូលរៀមច្បងអញ្ចឹងបានគេឲ្យតម្លៃទៅលើស្ត្រីណាញោមណាអាពាហ៍ពិពាហ៍មង្គលពីខាងប្រុសមកការខាងស្រីអញ្ចឹងគេឲ្យតម្លៃស្ត្រីនៅក្នុងសង្គមនេះជាធំណាស់ខ្មែរយើងតែងនិយាយហៅថាទីក្រុងទីក្រុងទីក្រុងហ្នឹងបកប្រែមកគេប្រែថាស្រីល្អតាស្រីរុងរឿងតាកុហើយនឹងរុងកុហ្នឹងប្រែថាស្រីហើយរុងហ្នឹងគឺរុងរឿងបានវាคล้ายមកជាទីក្រុងទីក្រុងហ្នឹងមកពីកុរុងហ្នឹងឯងអញ្ចឹងស្ត្រីពាក្យថាស្ត្រីតំណាងសិរីសួស្តីក្នុងក្រុមគ្រួសារគេថានាយថ្កើងត្បិតពលរក្សាឲ្យសុខផ្ទះធំសនុកដោយសារភរិយាជាញមើលឃើញដែរអញ្ចឹងគ្រួសាររុងរឿងបានដោយសារស្ត្រីសំបីពពុទ្ធជាម្ចាស់ព្រះអង្គតស៊ូសាងបារមីរហូតបានត្រាស់ព្រះអង្គមានកនសៃសារពេចគឺពនាងពំពាជាស្ត្រីចាំជួយព្រះអង្គឲ្យបានត្រាស់សំបីព្រះអង្គបានត្រាស់ហើយមិនទាន់បានត្រាស់មៀមកផ្ចាញ់ព្រះអង្គតួជាស្រីគឺនាងកង្ហេងពធនីចេញមកជួយទៀតដើម្បីជំនះឈ្នះមៀហើយដល់ព្រះអង្គបានត្រាស់ហើយនឹងមុននឹងត្រាស់នឹងណាព្រះអង្គមុននឹងត្រាស់បានទទួលចង្ហាន់នាងសុជាតាដែរបើកុំតែមាននាងសុជាតាអត់បានត្រាស់ទេបើដូច្នេះនាងសុជាតាផ្គត់ផ្គង់ចង្ហាន់ឲ្យទៀតបានបានត្រាស់ដល់តែត្រាស់ហើយផ្សាយសាសនានេះបានរុងរឿងក៏ដោយសារអធិពលអំពីអ្នកជួយដូចជាវិសាខាជាដើមអញ្ចឹងមិនអាចលះបង់ស្ត្រីនេះចោលទេរហូតដល់គេឲ្យតម្លៃថាស្ត្រីជាមេដានៃពិភពលោកស្ត្រីជាមេដានៃពិភពលោកគេមិនដែលហៅកន្លែងភូមិកំណើតថាបិតុភូមិទេគេហៅថាមាតុភូមិគឺគេឲ្យកន្លែងកំណើតហ្នឹងចាត់ទុកថាជាស្ត្រីដែរជាម្ដាយផ្ដល់កំណើតដល់យើងហើយបើមាតុហ្នឹងម្ដាយបុបិតុភូមិខាងឪពុកប៉ុន្តែគេមិនដែលហៅបិតុភូមិទេគេហៅថាមាតុភូមិគេឲ្យតម្លៃស្ត្រីកូនដែលកើតមកស្រឡាញ់ម្ដាយជាងឪពុកដំបងគេឪពុកលួងមិនស្ងៀមប៉ុន្តែម្ដាយលួងស្ងៀមមកពីហេតុអីអានឹងដោយលោកអាចារ្យថាសុំទៀនជ្រាបសុំជំរាបលោកមេបាចុះមិនក៏មិនថាលោកបាមេមិនទៅថាលោកមេបាមេនឹងស្ត្រីបានឹងប្រុសមេនឹងម៉ែបានឹងឪពុកហើយចុះមិនក៏បានជាថាមេមុនបាបានជាគេឲ្យតម្លៃមេមុនបាគេថាស្ត្រីនឹងមានចំណុចពិសេសលើសបរោះនឹង4 5យ៉ាងដែលគេអត់មានទី1ស្ត្រីដឹងខ្លួនថាមានបុត្រម្ចាស់បដិសន្ធិមុនប្រុសម្ដាយដឹងមុនឪពុកឪពុកអត់ដឹងទេទី2ពោះរបស់ម្ដាយនឹងជាសន្តាគារជាផ្ទះសនៈជាអូតែលផ្ទុកមនុស្សបានម្នាក់ពីរនាក់បីនាក់មានតយោខ្យល់អុកស៊ីហ្សែនតយោចង្ហាន់តយោចំណីអាហារតយោចេញតយោចូលអាចឲ្យកូនដេកនៅនឹងមានក្រែមានពូកមានខ្នើយមានមុងមូសអត់អាចខាំបានទៀតដូច្នេះហើយក្នុងពោះម្ដាយនឹងជាបន្ទប់សម្រាប់ឲ្យកូនស្នាក់នៅហើយឪពុកគ្មានទេណាញោមអត់ដែលមានពោះដាក់កូនបានទេអញ្ចឹងឈ្នះទៀតហ่ะហើយដល់តែម្ដាយនឹងប្រសូតបុតបានមកហើយម្ដាយមានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនបានបេះតែស្លឹកសាវម៉ាវស្លឹកបាសស្លឹកតកូនស្ងោក៏មានទឹកដោះចិញ្ចឹមកូនដែរហើយបើឪពុកយើងអត់មានទឹកដោះចិញ្ចឹមកូនទេអត់មានម៉ាស៊ីនផលិតចំណីអាហារទេគាត់មានលក្ខណៈពិសេសមួយទៀតណាហើយអង្កាលពីនៅក្នុងផ្ទៃហ្នឹងគាត់ហូបចំណីទៅចែកឲ្យកូនគាត់ហូបនំទៅចែកឲ្យកូនគាត់ហូបសារាទៅកូនសបឹងដែរគាត់ជក់បរិយទៅកូនហ្នឹងងីងើវិលមុខដែរកើតមកចេះជក់បរិយតែហ្មងហើយដល់តែម៉ែហ្នឹងដើរលេងមើលអសមើលសភៅមើលរឿងទៅកូនហ្នឹងក៏វាចេះមើលដូចម៉ែដែរកើតមកចេះអសចេះអីឆាប់រៀនឆ្លាតកាត់អញ្ចឹងអញ្ចឹងអ្វីអ្វីដែលម៉ែហូបទៅតាំងពីថ្នាំតាំងពីស្រាតាំងពីបាយតាំងពីទឹកយកទៅចែកឲ្យកូនដែរបែងចំណែកពីរហើយមួយទៀត ម្ដាយនឹងទៅណាក៏ស្ពាយកូនតាម8 9ខែ10ខែណាញោមណា9ខែ10ថ្ងៃភាកច្រើនស្ពាយតាមរហូតហើយប្រុសប្រុសយើងបើចង់ដឹងសាកមើលកាប់ដុំថ្ម3គីឡូឬ5គីឡូចងឲ្យជាប់ពោះឲ្យដើរសាកមើលហូបបាយក៏ស្ពាយហូបបាយងូតទឹកក៏ស្ពាយងូតទឹកដើរឲ្យបាន10ខែមួយវាដូចគ្នាអត់បានដឹងថាអូពិបាកណាស់អញ្ចឹងបានស្ត្រីឆ្លងទលេបថុយជីវិតនឹងគ្រោះថ្នាក់សពយ៉ាងដូចឆ្លងទលេបថុយនឹងកពើឆ្លាមមកទុកលិចខ្យល់អាលោកអញ្ចឹងបានគេថាលំបាកអញ្ចឹងស្ត្រីមានលក្ខណៈពិសេស4 5យ៉ាងនឹងដែលឪពុកធ្វើមិនបានបានគេសន្មត់ឲ្យស្ត្រីជាធំគេហៅថាលទ្ធិមេនិយមគេឲ្យហៅថាលោកមេបាមិនមែនហៅថាបាមេទេហើយមួយទៀតប្រទេសខ្មែរយើងស្ដាច់ពីជំនាន់ដើមមុនគេក៏ស្រីដែរបថោងនាងនាគស្អែកតោងស្បែកគ្នាព្រាតទៀតណាហើយដល់ទៅពេលមុនបថោងនាងនាគហ្នឹងប្រយ៉ងកោនឹងសក់កោបហ្នឹងក៏ស្រីដែរដូច្នេះហើយញោមញាតហើយបើនាងសក់កោបក្តីបថោងនាងនាគជាតួស្រីអញ្ចឹងបានគេឲ្យតម្លៃស្រីស្ត្រីនេះគឺជារបស់ដែលមានតម្លៃធំសំបីនៅក្នុងប្រទេសអឺរ៉ុបនៅក្នុងប្រទេសបារាំងគេធ្វើរូបស្រីធំធំហើយគេដាក់ស្រី3កូនពរកូនគេដាក់ឈ្មោះថា Notre Dame de la Garde មានន័យថាម្ដាយឪពុករបស់យើងគេលើកតម្កើងស្ត្រីនៅអាមេរិកពីដើមដែលប្រកាន់មិនឲ្យស្រីចូលកាន់អំណាចចូលធ្វើការរាជការគ្មានសិទ្ធិបោះឆ្នោតមានសិទ្ធិអីប៉ុន្តែឥឡូវនេះស្ត្រីធំជាងបរោះទៀតហ៊ានស្ត្រីប្តឹងបរោះវហើយដូច្នេះគេឲ្យតម្លៃស្ត្រីធំដោយសារស្ត្រីជាមនុស្សជាមេដានៃពិភពលោកជាអ្នកបង្កើតសពបែបយ៉ាងអញ្ចឹងហើយបានលើកតម្កើងស្ត្រីនេះយ៉ាងខ្លាំងសម្រាប់ពូជពងខ្មែរយើងឲ្យតម្លៃញោមមិនមែនឲ្យតម្លៃតែស្រីទេប្រុសក៏ឲ្យដែរប៉ុន្តែនិយាយពីស្រីមុនអញ្ចឹងបានជាគេថានៅក្នុងពុទ្ធសាសនាយើងនិយាយពីរឿងវិធុរបណ្ឌិតដែលមានរឿងបណ្ណយៈហើយនឹងនាងអិរន្តវតីនាងវិមលាបានឲ្យនាងអិរន្តវតីនឹងទៅបណ្ណយៈយៈនេះគឺជាយៈកាចសាហាវខូខើជាទីបំផុតប៉ុន្តែដោយសារឲ្យនាងអិរន្តវតីនឹងទៅនៅជាមួយនាងវិពលានឹងផ្ដាំកូនកូនឲ្យពេលកូនទៅនៅខាងប្តីកូនគោរពបតិបត្តិអញ្ចេះកូនធ្វើអញ្ចេះមាយាស្ត្រីមាន40ជាងនឹងកូនកុំឲ្យខុសកូនកុំធ្វើអញ្ចេះកូនត្រូវធ្វើអញ្ចេះនៅក្នុងនឹងដូច្នេះហើយនាងនោះក៏យកទៅបតិបត្តិតាមទីបំផុតអាប្តីជាយៈកាចសាហាវខូខើបំផុតคล้ายទៅជាមនុស្សស្លូតคล้ายទៅជាយៈស្លូតរហូតដល់លើកដៃសាពះអគុណប្រពន្ធថាខ្ញុំជាយៈកាចខូខើคล้ายទៅជាមនុស្សស្លូតដោយសារប្រពន្ធខ្ញុំជាអ្នកអូសទាញជាអ្នកដឹកនាំពិតជាបុរាណពោលថាសនាបយោងដីស្រីយោងប្រុសមែនអញ្ចឹងហើយបានបណ្ឌិតម៉ឺនម៉ៃឃើញរឿងនឹងល្អក៏យករឿងនឹងមកចងក្រងជាច្បាប់ស្រីនិងច្បាប់ប្រុសដូចញោមញាតធ្លាប់រៀនពីដើមគេដាក់សម្រាប់ខ្មែរកូនខ្មែរកើតមកស្រីគេឲ្យរៀនច្បាប់ស្រីប្រុសគេឲ្យរៀនច្បាប់ប្រុសពាក្យបណ្ដាំទាំងនោះច្រើនណាស់ប៉ុន្តែនិយាយដោយខ្លីឧបមាពី3ម៉ាត់មកដូចពាក្យថាហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងហើយតាមដោយច្បាប់ស្រីក្រមួយមិនបានសម្ដីពាក្យតុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរីគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កុំជួចិត្តស្មោកំណាញ់មិនមានអស់អញនឹងញាតសន្តានអស់យោះរបស់ផងបានកើតសុខសេមសានក៏ព្រោះតែកូនស្រីស្រីអាចធ្វើឲ្យទីក្រុងរុងរឿងស្រីអាចធ្វើឲ្យផ្ទះរុងរឿងស្រីជាពលឺនៅក្នុងផ្ទះជាសេរីសួស្តីក្នុងផ្ទះបើកូនធ្វើល្អនឹងរុងរឿងអញ្ចឹងហើយបានជាញោមញាតធ្លាប់រៀនច្បាប់ស្រីដឹងហើយពាក្យទាំងហ្នឹងនៅក្នុងរឿងច្បាប់ស្រីហ្នឹងក្នុងរឿងវិធុបណ្ឌិតអញ្ចឹងបានថាអស្ចារ្យស្ត្រីអាចធ្វើឲ្យពិភពលោកយើងនេះបានស្ងប់ធ្វើឲ្យពិភពលោកយើងនេះបានសុខចម្រុងចម្រើនបានមិនថាតែប្រុសនោះទេមិនតែប៉ុណ្ណោះទៀតសោតច្បាប់ហ្នឹងក៏មាននៅក្នុងសង្គមខ្មែរហៅថាច្បាប់ប្រុសច្បាប់ស្រីហ្នឹងបានគេនិយាយថាសនាបយោងដីស្រីយោងប្រុសប្រុសល្ងងអត់មានចំណេះចេះដឹងខ្ពង់ខ្ពស់ប្រហែលអាអ្នកជាប់ត្រីណាញោមណាហើយដូច្នេះកាលពីបានប្រពន្ធដែលមានកំណត់មិនល្អដាក់ត្រីក្នុងកញ្ជើទៅវាចេះតែធ្លុះចេះតែធ្លាយទៅអត់ចេះបិទកញ្ជើទេប្តីនឹងរកស៊ីអាម៉េចក៏អត់មានដែរប្តីនឹងប្រឹងកប់តាំងពីព្រលឹមទល់ប្រលប់អាម៉េចបើកំណត់ស្រីនឹងអត់កើតអត់មានទេដល់តែពេលដូរប្រពន្ធជាមួយនាយសំពៅអាប្រពន្ធគេនោះគេមានកំណត់គេចេះចុកកញ្ជើនឹងឲ្យចិត្តហើយទៅបានត្រីច្រើនគេចេះចែកឲ្យអ្នកភ្ញៀវនៅជុំវិញផ្ទះគេយកអ្នកភ្ញៀវជុំវិញផ្ទះធ្វើជាញាតិធ្វើជាបងប្អូនคล้ายទៅជាញាតិពេញភូមិទាំងអស់ទីបំផុតធ្វើឲ្យគ្រួសារនេះคล้ายជាសេដ្ឋីមិនត្រឹមតែសេដ្ឋីទេជួយប្តីធ្វើការរហូតដល់ក្នុងវាំងបានទៀតដូចយើងសពថ្ងៃថាឡើងអុកញ៉ាបានទៀតញោមមើលគេប្តីអត់ចេះអីសោះប៉ុន្តែឡើងបានដោយសារកំណត់ប្រពន្ធចឹងហើយបុរាណគេថាអាកតុយត្រីប្រានាងអុកណាកតុយត្រីផ្ទក់មាននាងកែវណាញោមណា ហាកតុយត្រីប្រានាងអុកហ្នឹងមានន័យថាអុកញ៉ាធំធំគឺមានកតុយចាំបត់ចកោតហ្នឹងគឺពួកនាងជំទាវហ្នឹងហើយអែដាមហ្នឹងហើយអែដាមមាននាងជំទាវអ្នកចាំបត់ហើយដល់កតុយត្រីផ្ទក់មាននាងកែវហ្នឹងមានន័យថាដូចជាមនុស្សប្រុសដែលធ្វើជាអាមាត្យធ្វើជាអីហ្នឹងពួកឬពួកអ្នកស្ត្រីហ្នឹងជាអ្នកចាំជួយបត់ចកោតអញ្ចឹងប្តីនិងប្រពន្ធតែងតែមានការជួយគ្នាទើបធ្វើឲ្យគ្រួសាររុងរឿងរីកចម្រើនទៅបានចុះបើស្រីមានកំណត់ល្អហើយប្រុសតួនាទីប្រុសមិនសូវជាសំខាន់ផ្នែកខាងអលង្ការខាងតុបតែងឲ្យសង្ហាលៀបសក់ពណ៌ពាក់កវលស្លៀកខោលហែកទេសំខាន់ឲ្យតែមានចំណេះដឹងជ្រៅជ្រះមានការងារពិតប្រាកដគ្រួសារនឹងរុងរឿងហើយបើគេស្រឡាញ់ប្រុសមែនតែនគេមិនមែនមើលអាណាលៀបសក់ក្រហមពាក់កវល2 3ស្លៀកខោលហែកនោះទេគេរើសមើលអាណាដែលចរិតល្អដឹងចាស់ដឹងទុំចេះរកស៊ីចេះធ្វើការឯនោះទេប៉ុន្តែមកពីយើងអត់បានរៀនច្បាប់ប្រុសទៅចាប់ប្លង់ខុសខំលៀបសក់ឲ្យក្រហមលៀបម្សៅដូចស្រីដាក់ក្រែមស្លៀកខោលហែកគីឡូមានស្រីស្រឡាញ់បានហើយគេថានាងរត់រអ្នកអាខាតលក្ខរត់របាក់អន្សាបើជំទេរត់រអុកញ៉ាបើទេពធីតារត់រទេវបុត្រទេពធីតារត់រស្ដាច់ជាចែអញ្ចឹងអ្នកដែលនិយមភាពហឺហាដល់លបានគ្នាសុទ្ធអាប្រភេទនោះដូចគ្នានឹងឯងឆ្លោះតែគ្នានឹងឯងកាមតន់មកដៃផងឆ្លោះគ្នាបាត់ហើយបើដល់គេអ្នកប្រឹងរកស៊ីត្រឹមត្រូវគេពិនិត្យមើលពីចំណេះដឹងខាងស្រីគេមើលអរិយាខាងប្រុសគេមើលចំណេះដឹងនិងភាពឧស្សាហ៍ព្យាយាមអានឹងបានហើយរូបរាងសបកក្រៅវាមិនជាអីប្រមាណទេគ្មានពីណាកិច្ចផុតពីអនិច្ចំទេណាញោមណាតែយើងចាស់ទៅស្បែកពណ៌សបុលវានឹងដូរពណ៌តាមនឹងហើយបើចេះចិត្តស្រឡាញ់ឯនោះទេដែលវាល្អមែនតើណាញោមចឹងបានពពុទ្ធលោកទ្រង់សម្ដែងឲ្យមនុស្សយើងចេះយោគយល់គ្នាចឹងបានមានរឿងស្ត្រីនឹងអញ្ចេះគេថាខឹងខុសខឹងខាតខឹងខូចនៅជាមួយម្នាក់ឯងនៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នពាក្យសម្ដីពាក្យសម្ដីនឹងសំខាន់ហើយនឹងការឆេវឆាវខឹងខុសខឹងខាតខឹងខូចខឹងមួយផ្លែតខូចការគេនិយាយពីការពិចារណាសិនអានឹងទើបមិនតន់យឺតពេលទេពេលនោះឯងមានប្តីប្រពន្ធពីរនាក់ទៅរកស៊ីឲ្យប្រពន្ធចាំផ្ទះ